ឆ្នាំខ្មែរដោយមានលេងល្បែងប្រជាប្រិយជាច្រើនស្រាប់តែនៅក្នុងអំឡុងពេលនោះមានអាក្បាលខូចពីរបីនាក់លេងល្បែងប្រជាប្រិយខុសគេគឺដូចជាយកដុំថ្មគប់គ្នាឬក៏យកទឹកចងថងគប់គ្នាទៅវិញទៅមកទង្វើបែបនេះគឺជាទង្វើបែបអចេតនាទេប៉ុន្តែចៃដន្យនៅពេលដែលគប់ទៅប៉ះអ្នកដទៃការបង្កឲ្យមានរបួសស្នាមដល់អ្នកដទៃគឺជាអំពើមួយដែលខុសនឹងច្បាប់ទោះជាអំពើនោះដែលអចេតនាឬក៏ជាអំពើចេតនាត្រូវទទួលខុសត្រូវផ្ទះស្នាក់កម្មដែលខ្លួនបានប្រព្រឹត្តជាក់ស្ដែងយើងឧស្សាហ៍ឃើញកើតមានឡើងនៅតាមដងផ្លូវឬក៏ស្ថិតនៅក្នុងស្ថានភាពរស់នៅសង្គមសពថ្ងៃដែលស្ដែងតាមរយៈអំពើអចេតនាក្នុងការប្រព្រឹត្តបទល្មើសបើទោះបីជាអំពើអចេតនាក្តីប៉ុន្តែបានបង្កនៅរបួសស្នាមដល់ជនរងគ្រោះឬក៏ឈានដល់បាត់បង់ជីវិតផ្សេងបុគ្គលដែលបានប្រព្រឹត្តបទល្មើសត្រូវតែទទួលខុសត្រូវនៃវិជាស្នកម្មដែលខ្លួនបានប្រព្រឹត្តជាមាត្រា236នៃក្រមព្រហ្មទណ្ឌក៏បានមានចែងអំពីការធ្វេសប្រហែសមិនប្រុងប្រយ័ត្នចំពោះកាតព្វកិច្ចដែលខ្លួនកំពុងតែប្រព្រឹត្តហើយចំពោះមាត្រា81នៃច្បាប់ចរាចរណ៍ផ្លូវគោកក៏បានចែងអំពីការបង្កឲ្យមានរបួសស្នាមដល់អ្នកដទៃបណ្ដាលឲ្យពិការភាពចិនត្រៃដោយអចេតនាហើយចំពោះការផ្ដន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំឬក៏ពិន័យជាប្រាក់ពី2លានរៀលឬក៏ទៅ6លានរៀលជាដើមហើយក៏មានដូចជាមាត្រា82នៃច្បាប់ចរាចរណ៍ផ្លូវគោកក៏បានចែងថាជនណាបើកបរបង្កឲ្យមានស្លាប់ដល់អ្នកដទៃដោយអចេតនាហើយក៏ត្រូវបានផ្ដន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំហើយឬក៏អាចពិន័យជាប្រាក់ជាច្រើនដូចជា2លានរៀលទៅ6លានរៀលហើយមាត្រា83នៃច្បាប់ចរាចរណ៍ផ្លូវគោកដដែលក៏បានចែងអំពីការបង្កឲ្យមានរបួសដល់អ្នកដទៃដោយអចេតនាដែលបណ្ដាលឲ្យមានអសមត្ថភាពធ្វើការស្មើឬក៏លើស6ថ្ងៃហើយចំពោះការផ្ដន្ទាទោសគឺពី6ថ្ងៃទៅ1ឆ្នាំហើយក៏មានការពិន័យជាប្រាក់ពី25,000រៀលទៅ2លានរៀលគួរគាត់សម្គាល់ផងដែរថាចំពោះបទល្មើសមួយដែលបង្ករបួសដោយអចេតនាដល់អ្នកដទៃមិនមែនមានស្ដែងតែនៅក្នុងបទល្មើសចរាចរណ៍មួយមុខទេជាក់ស្ដែងមានស្ដែងចែងនៅក្នុងរូបភាពដូចជានៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋឧទាហរណ៍ទី1នៅថ្ងៃខាងមុខគឺជាថ្ងៃមួយដែលប្រពៃណីទំនៀមទម្លាប់ឧស្សាហ៍ប្រារព្ធឡើងជារៀងរាល់ឆ្នាំគឺគេហៅថាបុណ្យចូលឆ្នាំខ្មែរដោយមានលេងល្បែងប្រជាប្រិយជាច្រើនស្រាប់តែនៅក្នុងអំឡុងពេលនោះមានអាក្បាលខូចពីរបីនាក់លេងល្បែងប្រជាប្រិយខុសគេគឺដូចជាយកដុំថ្មគប់គ្នាឬក៏យកទឹកចងថងគប់គ្នាទៅវិញទៅមកទង្វើបែបនេះគឺជាទង្វើបែបអចេតនាទេប៉ុន្តែចៃដន្យនៅពេលដែលគប់ទៅប៉ះអ្នកដទៃធ្វើឲ្យរបួសស្នាមដូចជាបាត់បង់ការងារធ្វើឲ្យបែកក្បាលធ្វើឲ្យមាននឹងបង្កវិជាស្នកម្មជាច្រើនដោយការណាបុគ្គលដែលជាជនទី3ដែលអត់ដឹងអីសោះស្រាប់តែមកទទួលរងនៅផលវិជាស្នកម្មអ្នកដទៃ